នេះយ៉ាងតាមដងផ្លូវមនុស្សយើងញ៉ាំអាហារបាន4មុខបើសិនជាសត្វធម្មតាសត្វភេកច្រើនគេស៊ីចំណីបានតែមួយមុខប៉ុណ្ណោះមនុស្សយើងបរិភោគបាន4មុខដូចជារុក្ខជាតិដូចជាផ្សិតដូចជារ៉ែនិងដូចជាសត្វសត្វដែលអាចទទួលទានបានមានច្រើនពូជរូបខ្ញុំចូលចិត្តពិសាម្ហូបដែលខ្ញុំមិនធ្លាប់បានពិសាពីមុនមកជាទូទៅខ្ញុំមិនសូវពិសាសាច់ច្រើនប៉ុន្មានទេក៏ប៉ុន្តែខ្ញុំធ្លាប់ពិសាសាច់ច្រើនមុខដែរទី1សត្វដែលចិញ្ចឹមកូនដោយទឹកដោះប្រភេទពូជសាច់គោមានច្រើនគោធម្មតាព្រមទាំងកូននិងទឹកដោះក្របីព្រមទាំងទឹកដោះប៊ីសុងសេប៊ូក្រៅពីសត្វប្រភេទជាពូជគោក្របីក៏ខ្ញុំធ្លាប់ពិសាសាច់សេះលាពពែព្រមទាំងកូននិងទឹកដោះចៀមព្រមទាំងកូននិងទឹកដោះក្តាន់ជ្រោះជ្រូកស្រុកព្រមទាំងកូនជ្រូកព្រៃទន្សាយស្រុកទន្សាយព្រៃកណ្ដុរព្រៃកាំប្រមាកង់ហ្គូរូស្វានិងឆ្កែទៀតផងទី2សត្វបក្សីមាន់ព្រមទាំងពងមាន់តឿព្រមទាំងពងមាន់ដាំងដុងមាន់បារាំងមាន់តោទាព្រមទាំងពងងានព្រមទាំងពងក្រួយព្រមទាំងពងលលកព្រមទាំងពងអូទ្រីសព្រមទាំងពងចាប់ព្រៀបទទាខ្វាយនិងសម្បុកត្រជាកម្មដែរទី3សត្វមលូនអណ្ដើកគោកព្រមទាំងពងអណ្ដើកសមុទ្រពស់ព្រមទាំងពងក្រពើជាកង្កែបសត្វអថេចម្មជាតិបង្កងនាគបង្កងទឹកប្រៃបង្ជាកំពឹសលោតក្តាមសត្វត្រីដែលមានឆ្អឹងមានច្រើនពូជណាស់មិនថាត្រីទឹកសាបឬត្រីសមុទ្រព្រមទាំងកូនព្រមទាំងពងក្នុងនោះមានខ្លះដែលពិសេសដូចជាត្រីឆ្លាមត្រីហោះត្រីមេរូហើយមានសត្វខ្លះដែលខ្មែរអត់មានពាក្យដូច្នេះខ្ញុំប្រើពាក្យវិទ្យាសាស្ត្រពាក្យភាសាឡាតាំងត្រី Xiphias ទី6សត្វត្រីរាងសំប៉ែករត់តែយីវហឺព្រមទាំងជើងញាក់ញ័រត្រីគុលរាំងមឹកទី7សត្វសាំងលៀសងាវខ្ចៅទឹកសាបផ្សេងៗហើយក៏ខ្ញុំធ្លាប់ពិសាខ្ចៅសមុទ្រដូចជាខ្ចៅមីលីទីដាខ្ចៅអូស្ត្រាលីដែរខ្ចៅសេរ៉ាស្តូមឌែរម៉ាខ្ចៅប៉ូឡូរីសខ្ចៅតេលីណាខ្ចៅប៉េកតែនខ្យងទឹកខ្យងគោកទី8សត្វល្អិតអង្ក្រង់ព្រមទាំងពងឃ្មុំព្រមទាំងកូនពងនិងទឹកចង្រិតកណ្ដូបកន្ទេះឡង់កន្ទាទូករៃខ្មុលខ្ញុងកញ្ចែទី9សត្វពីងពីងរពីងនិងចាដំរីចុងក្រោយទី10សត្វដង្កូវដឹកដឿនិងឆ្លើងសមុទ្រក៏ខ្ញុំធ្លាប់ឮថានៅខេត្តតាកែវគេបរិភោគសត្វប្រជៀវប៉ុន្តែខ្ញុំមិនដែលបានឃើញទេខ្ញុំគ្រាន់តែធ្លាប់ឃើញគេលក់សាច់ឆ្មាសាច់កប់ហើយក៏ខ្ញុំធ្លាប់ឃើញគេពិសាសាច់សំពូជដែលគេមិនបានសម្លាប់ខ្លួនឯងទេគ្រាន់តែគេឃើញវារបួសជាចុងក្រោយខ្ញុំសំសួរថាតើស្បៀងអាហារនិងចំណីវាខុសគ្នាយ៉ាងដូចម្តេចនេះយ៉ាងនៅខណ្ឌពោធិ៍សែនជ័យសារព័ត៌មានផ្នែកៗដល់ចំ